ចំណែកឯមេដឹកនាំរបស់ប្រទេសឥណ្ឌាឯនៅវិញបានដាក់បញ្ចូលយន្តហោះដឹកជញ្ជូនខ្នាតយក្សសម្រាប់បម្រើដល់វិស័យយោធាមេដឹកនាំកម្ពុជារបស់ប្រទេសឥណ្ឌាបានសម្រេចដាក់បញ្ចូលយន្តហោះខ្នាតយក្សរាប់សិបគ្រឿងបម្រើដល់វិស័យដឹកជញ្ជូនផ្នែកយោធាដើម្បីបំពេញតម្រូវការរបស់កងកម្លាំងយោធាដែលខ្វះខាត យន្តហោះដឹកជញ្ជូនដែលមានឈ្មោះថាស៊ីដាប់7ត្រូវបានដាក់បញ្ចូលក្នុងវិស័យយោធាឥណ្ឌាដែលយន្តហោះនេះត្រូវបានចាត់ទុកថាវាជាប្រភេទយន្តហោះខ្នាតយក្សលំដាប់ពិភពលោកមួយយន្តហោះខ្នាតយក្សមួយនេះត្រូវបានបង្ហាញឲ្យដឹងនៅទីលានព្រលានយន្តហោះដែលស្ថិតនៅចម្ងាយប្រមាណ20គីឡូម៉ែត្រពីទីក្រុងញូដេលីប្រទេសឥណ្ឌាគូបញ្ជាក់ផងដែលថាការបង្ហាញអំពីរូបរាងក៏ដូចជាធាតុពិតនៃយន្តហោះខ្នាតយក្សនេះ ក្នុងគោលបំណងមួយដើម្បីជំរុញវិស័យយោធាផ្នែកអាកាសរបស់ប្រទេសឥណ្ឌាកាន់តែរឹងមាំនិងអាចធ្វើការហោះហើរឆ្លងបាន